អ្នកជំនាញបានមានប្រសាសន៍ថាបារីអេឡិចត្រូនិកបន្ទប់ទាំងសារធាតុញៀននិងសារធាតុប៉ះពាល់ដល់ខួរក្បាលនិងសួតព័ត៌មាននេះឧបត្ថម្ភដោយឡាយឆៃងឹមទ្វារមូលជើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោមទ្វាររូតទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វាររបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 11 បារីអេឡិចត្រូនិកដែលមានការយួរច្រឡំជាឧបករណ៍ផ្ដាច់បារីការពិតទៅគឺមានផ្ទុកនៅសារធាតុញៀននិងផ្ទុកទាំងសារធាតុដែលចូលទៅបំផ្លាញការលូតលាស់របស់ខួរក្បាលនិងបំផ្លាញដល់សួតផងដែរនេះជាការបញ្ជាក់របស់វិជ្ជបណ្ឌិតជំនាញនៃអង្គការចលនាដើម្បីសុខភាពកម្ពុជាបារីអេឡិចត្រូនិកបានខ្លាយជាប្រធានបទមានការចាប់អារម្មណ៍ខ្លាំងមួយរយៈពេលចុងក្រោយនេះពាក់ព័ន្ធនឹងបញ្ហាបារីអេឡិចត្រូនិកនេះលោកវិជ្ជបណ្ឌិត មុំគង់ជានាយកប្រណបត្តិនៃអង្គការចលនាដើម្បីសុខភាពកម្ពុជាលើកឡើងថាការប្រើប្រាស់បារីអេឡិចត្រូនិកគ្រប់ប្រភេទគឺសុទ្ធតែប៉ះពាល់បំផ្លាញដល់សុខភាពលោកវិជ្ជបណ្ឌិតបញ្ជាក់ថាបារីអេឡិចត្រូនិកទប់នៅសារធាតុញៀននីកូទីននិងមានផ្ទុកនៅសារធាតុជាច្រើនផ្សេងទៀតដែលប៉ះពាល់សរីរាង្គសំខាន់ៗក្នុងសារពាង្គកាយអ្នកប្រើប្រាស់ផលប៉ះពាល់សំខាន់គឺប៉ះពាល់ដល់ការលូត លួសវិវត្តរបស់ខួរក្បាលនិងប៉ះពាល់បំផ្លាញដល់សួតក្នុងនាមជាអ្នកជំនាញមួយរូបលោកវិជ្ជបណ្ឌិតអំពាវនាវឲ្យគណៈគ្រប់គ្រងសាលារៀននិងអាណាព្យាបាលត្រូវតាមដានសិស្សនិងកូនចំពោះបញ្ហានេះក្នុងករណីរកឃើញត្រូវសហការជាមួយសមត្ថកិច្ចដើម្បីដល់ការចោះទៅបិទទីតាំងលួសបារីអេឡិចត្រូនិកទាំងនោះបច្ចុប្បន្នសមត្ថកិច្ចជំនាញកំពុងធ្វើការស្វែងរកដើម្បីឈានដល់ការទប់ស្កាត់ការប្រើប្រាស់និង បញ្ឈប់ការធ្វើអាជីវកម្មផងដែរជាក់ស្ដែងមន្ទីរប្រឆាំងគ្រឿងញៀនក៏បានចាត់កម្លាំងជំនាញចុះទៅស្រាវជ្រាវដល់ទីតាំងដែលមានការលក់ដូរនិងអ្នកទិញប្រើប្រាស់បារីអេឡិចត្រូនិកនៅពេលសមត្ថកិច្ចចុះទៅស្រាវជ្រាវតាមជំនាញគឺមិនឃើញមានធ្វើសកម្មភាពនោះទេដោយសារមុខសញ្ញាបានឃើញការផ្សព្វផ្សាយព័ត៌មានតាមបណ្ដាញសង្គមជាមុនមន្ទីរប្រឆាំងគ្រឿងញៀនសំណូមពរទៅដល់ប្រជាពលរដ្ឋ ដំណឹងជាសម្ងាត់តាមរយៈលេខទូរស័ព្ទ0116 2424 6666 0625 22 22 66 0628 22 26 66ពាក់ព័ន្ធនឹងការប្រើប្រាស់បារីអេឡិចត្រូនិកក្រសួងអប់រំយុវជននិងកីឡាកាលពីឆ្នាំ2021កន្លងទៅក្រសួងបានចេញសេចក្តីណែនាំហាមមិនឲ្យគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនចាប់ដៃគូសហការ ជាមួយឧស្សាហកម្មថ្នាំជក់ទទួលការឧបត្ថម្ភគ្រប់គ្រងឬចុះអនុសារណៈយោគយល់គ្នាជាមួយឧស្សាហកម្មថ្នាំជក់ផ្ដល់ទីកន្លែងឬទីធ្លាគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនសម្រាប់រៀបចំកម្មវិធីផ្សព្វផ្សាយឬពីព័រដែលជាកម្មវិធីរបស់ឧស្សាហកម្មថ្នាំជក់នឹងត្រូវចូលរួមលុបបំបាត់សកម្មភាពប្រើប្រាស់ផលិតផលថ្នាំជក់តាមគ្រប់រូបភាពកន្លងទៅអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានចេញ សេចក្តីណែនាំលេខ00មួយស្លាស់14សនចុះថ្ងៃទី25ខែកុម្ភៈឆ្នាំ2014ដែលពីការចាត់វិធានការបង្ការបញ្ឈប់ការប្រើប្រាស់ការធ្វើអាជីវកម្មនិងការនាំចូលផលិតស៊ីសានិងបារីអេឡិចត្រូនិកនៅព្រះរាជាណាចក្រកម្ពុជា ឡាយឆៃងឹមទ្វារមូលជើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោមទ្វារូតទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វាររបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 011 និង 06 09 220 108